សូមមកណែនាំជាប្រភេទម៉ាស៊ីនវាស់សម្ពាធឈាមនិយាយលទ្ធផលជាភាសាខ្មែរសម្រាប់គុណភាពវិញគឺគុណភាពរបស់ប្រទេសជប៉ុនមានការធានាជូនពុកម៉ែបងប្អូនទាំងអស់គ្នារយៈពេល1ឆ្នាំពេញតែម្ដងបងប្អូនដឹងហើយថាវ៉ាន់មកពីខាងប្រទេសជប៉ុនណាគឺពិតជាល្អហើយស្តង់ដារខ្ពស់មែនតើហើយប្រភេទនេះគឺជាប្រភេទសាកថ្មមិនមែនប្រើថ្មកូនទេនេះ Japan quality ទទួលស្គាល់ច្បាស់លាស់និងមានការធានាជូនពុកម៉ែបងប្អូនទាំងអស់គ្នាច្បាស់លាស់ឥឡូវមកមើលពីគុណភាពម៉ាស៊ីនវិញថាអស្ចារ្យកម្រិតណានេះអេក្រង់គឺអេក្រង់ធំ នៅឲ្យស្ងៀម មានលេខធំច្បាស់ល្អចាសំឡេងគឺងាយស្រួលក្នុងការស្ដាប់មែនតែនងាយស្រួលក្នុងការប្រើប្រាស់នេះមិនមែនជាប្រភេទប្រើថ្មកូនទេហេតុអីបានអ្នកគ្រូឈប់ប្រើជាមួយនឹងថ្មកូនដោយសារតែបើសិនជាពុកម៉ែបងប្អូនភ្លេចដកថ្មចេញគឺហៀទឹកអាស៊ីតចូលថ្មចូលម៉ាស៊ីនគឺអាចនឹងឆាប់ខូចឥឡូវ model Easy Check ចា brand EZ109 យើងនេះគឺនាំចូលមកជាប្រភេទសាកថ្មចានេះគ្រាន់តែពុកម៉ែបងប្អូនសាកថ្មរយៈពេល3ម៉ោងប្រើបានជាង200ដងហើយបើសិនជាវាស់យកប្លុកវិញនេះអូលេខធំមាន color មានពណ៌ច្បាស់លាស់មែនតើឥឡូវមកប្រៀបធៀបជាមួយនឹងម៉ាស៊ីនដែលគេលក់ទូទៅនេះមានអេក្រង់ទូចអត់មាន color អត់មានពណ៌ទេតែខុសគ្នាកម្រិតណាពីរហ្នឹង យកចិត្តទុកដាក់ នេះបងប្អូនអាចមើលចិត្តបានណា រើ នេះ ឬ នេះខុសគ្នាកម្រិតណា យកចិត្តទុកដាក់ ចា នៅឲ្យ អញ្ចឹងសម្រាប់ម៉ាស៊ីនវាស់សម្ពាធឈាមទាំងអស់គឺអត់ដូចគ្នាទេគុណភាពគឺខុសគ្នាហើយខ្ញុំពិតជាចង់ឲ្យអង្គពូមីងនិយាយតាមមកសាកប្រើម៉ាស៊ីនអ្នកគ្រូមែនតែនដោយមានសភៅណែនាំជាភាសាខ្មែរនិងមានតារាងជូនទាំងអស់អញ្ចឹងពុកម៉ែបងប្អូនអានសភៅណែនាំក៏បានវិធីប្រើប្រាស់ដែលអ្នកគ្រូផ្ញើជូនក៏បានអញ្ចឹងម៉ាស៊ីននេះគឺស្តង់ដារមែនតែនហើយមានការធានារហូតដល់ទៅ1ឆ្នាំពេញចេញពីខាងអ្នកគ្រូផ្ទាល់តោះឥឡូវនេះអ្នកគ្រូសូមមកបង្ហាញពីវិធីប្រើប្រាស់ម៉ាស៊ីនវាស់សម្ពាធឈាម Easy Check brand EZ109 ជាភាសាខ្មែរដែលជា quality របស់ប្រទេសជប៉ុនអញ្ចឹងជាដំបូងឡើយពុកម៉ែបងប្អូនយកទៅគឺសាកថ្មសិនរយៈពេល3ម៉ោងចាំប្រើប្រាស់ប្រើបានច្រើនដងមែនតែនចាអត់ប្រើថ្មកូនទេនេះការណែនាំជាមួយនឹងសភៅណែនាំនេះពុកម៉ែបងប្អូនអាចមើលសភៅណែនាំឲ្យមុននឹងប្រើប្រាស់បានណាជាភាសាខ្មែរជូននេះមានតាំងពីឲ្យតារាងទៀងទាត់លទ្ធផលអីជូនទាំងអស់ហ្មងអញ្ចឹងនេះពុកម៉ែបងប្អូនអាចមើលបាននេះនេះតារាងណាទៀងទាត់លទ្ធផលចាបន្ទាប់ពីមើលរួចយើងត្រូវការដាក់បងរំដៃចូលសម្រាប់ឲ្យបានបាត់ហត់សិន15ទៅ20នាទីអីសិនទៅនេះហើយបងរំដៃគឺសើកបែបហ្នឹងណានេះចានេះបងប្អូនប៉ុណ្ណឹងណាចាការប្រើប្រាស់បងរំដៃឲ្យបានត្រឹមត្រូវគឺពុកម៉ែបងប្អូនដាក់តយោចុះក្រោមបែបហ្នឹងហើយបាច់រឹតអីតឹងពេកទេដាក់ឲ្យពីធ្នាប់ដៃប៉ុណ្នេះមកឬក៏2សង់ទីម៉ែត្រពីកលៈដៃនេះណាចាដាក់ដូចអ្នកគ្រូបែបហ្នឹងហើយធ្វើការបិទធម្មតាទៅគឺជាការស្រេចរួចយកនេះយកមកដោតចូលទៅក្នុងម៉ាស៊ីនចាបញ្ចូលថ្មឲ្យហើយទៅចាំប្រើប្រាស់បញ្ចូលតែម្ដង3ម៉ោងប្រើបានច្រើនដងមែនតើអញ្ចឹងយើងចាប់ផ្ដើមវាស់គេងឬក៏សម្រាកចុច សូមយកចិត្តទុកដាក់នៅឲ្យស្ងៀមកុំរើឬជជែកគ្នាពេលនេះម៉ាស៊ីនកំពុងរៀបចំវាស់ស្ទង់សូមប្រកាសថាខ្សែរុំនេះស្ថិតនៅកម្ពស់ស្មើនឹងផ្នែកបេះដូងសូមអរគុណលទ្ធផលនៃការវាស់សម្ពាធឈាមរបស់អ្នកគឺសម្ពាធឈាមខាងលើ118 millimeter mercury សម្ពាធឈាមខាងក្រោម70 millimeter mercury ចង្វាក់បេះដូងរបស់អ្នកគឺ97លោតក្នុង1នាទីលទ្ធផលនៃការវាស់ស្ទង់គឺធម្មតាសូមជូនពរឲ្យមានសុខភាពល្អ ចាអញ្ចឹងដូចពុកម៉ែបងប្អូនបានលើអញ្ចឹងម៉ាស៊ីននឹងប្រាប់លទ្ធផលច្បាស់ច្បាស់ជាភាសាខ្មែរជូនហើយនេះពុកម៉ែបងប្អូនអាចមើលឡើងនេះបានលោតពណ៌បៃតងគឺសុខភាពល្អធម្មតាលោតពណ៌តក្រូចប្រឈមនឹងលើសម្ពាធឈាមលោតពណ៌ក្រហមកន្លែងនេះគឺលើសសម្ពាធឈាមយកតែម្ដងអញ្ចឹងគុណភាពម៉ាស៊ីនគឺវាស់ច្បាស់មែនតែន brand របស់ប្រទេសជប៉ុននេះណាបងប្អូនចាងាយស្រួលក្នុងការប្រើប្រាស់ដោយដាក់បង់រំដៃឲ្យបានត្រឹមត្រូវនិងធ្វើតាមការណែនាំរបស់អ្នកគ្រូពេទ្យហើយវិធីប្រើមានតែបញ្ចូលថ្មហើយចុចប៊ូតុង on ហើយ off គឺជាការស្រេចចាអញ្ចឹងនេះអ្នកគ្រូចុចឲ្យមើលម្ដងទៀតនេះគឺបិទទៅអញ្ចឹងមាន screen មានអីមកចប់ជូនវិធីប្រើគឺងាយស្រួលមែនតើ បាទជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមក compare ជាមួយម៉ាស៊ីនស៊េរីថ្មីរបស់ខ្ញុំនិងម៉ាស៊ីនស៊េរីចាស់ថ្ងៃនេះខ្ញុំថ្លឹងវាសាកមើលម៉ាស៊ីនស៊េរីថ្មីគឺទម្ងន់ធ្ងន់ល្អជាងម៉ាស៊ីនស៊េរីចាស់ចាំមើលខ្ញុំស្លាស៊េរីចាស់មុនបាទម៉ាស៊ីនស៊េរីចាស់ត្រឹមតែ0.16 0.16ស្មើនឹងថាមួយខាំចាស់មួយខាំកន្លះហើយចាំមើលម៉ាស៊ីនស៊េរីថ្មីបាទម៉ាស៊ីនស៊េរីថ្មីគឺ3ខាំ3ខាំចុច1គឺទម្ងន់ខុសគ្នាឆ្ងាយមែនទែនខុសគ្នាពាក់កណ្ដាលទម្ងន់បាទហើយម៉ាស៊ីននេះដែរគឺមាននិយាយប្រាប់លទ្ធផលជាភាសាខ្មែរអេក្រង់ច្បាស់ល្អមែនទែនអេក្រង់ LED ហើយទំហំធំជាងមុនធានារយៈពេល1ឆ្នាំទៀតស្តង់ដាររបស់ប្រទេសជប៉ុនណានេះនិយាយលទ្ធផលជាភាសាខ្មែរគឺម៉ាស៊ីននេះគឺធានាជូនបងប្អូនតែម្ដងគឺគុណភាពបេះតែម្ដងនេះ។